មកភាពនឹងលើកយកពីបញ្ហាដែលប្អូនមួយរូបគាត់បានខមមិនមកសាកសួរឲ្យមកភាពនឹងជួយសំដែងថាតាហេតុអ្វីបានជីវិតខ្ញុំនឹងជួបទុក្ខលំបាកម្លេះមកភាពសុំឆ្លើយនៅក្នុងបញ្ហាហ្នឹងមិនតែមិនមែនជាអ្នកដោះស្រាយបញ្ហាឯប្រមាណទេតែក្រាន់តែជួបនៅបញ្ហាដែលបងប្អូនភាកច្រើនគាត់ខមមិនមកសាកសួរអំពីសេចក្តីទុក្ខរបស់គាត់ហ្នឹងគឺវាជួបអ្នកខ្លះបញ្ហាគ្រួសារអ្នកខ្លះបញ្ហាបាត់បង់ការងារដូចបងប្អូនគាត់បានលើកមកអំពីការងារក៏បាត់ហើយអ្នកដែលជាទីស្រឡាញ់និយាយរួមថាសង្សាររបស់គាត់ហ្នឹងក៏សូមបែកអញ្ចឹងតើគាត់ធ្វើយ៉ាងម៉េចពីព្រោះថាបញ្ហាដែលជួបផ្ទួនខ្លួនបែបដូចនេះតើគួរធ្វើចិត្តដូចម្ដេចពីព្រោះថាឥឡូវហ្នឹងគាត់ពិបាកចិត្តខ្លាំងណាស់អញ្ចឹងស្មារតីភាពសូមលើកយកមកពីបញ្ហាខ្លះខ្លះតកតងពីការលំបាកការបាត់បង់ការងារការអ្នកដតីគេសូមបែកអីហ្នឹងវាជាប្រភពនៃបញ្ហាដែលនាំមកយើងកើតទុក្ខហ្នឹងប៉ុន្តែសូមបងប្អូនគិតថាមនុស្សយើងដែលកើតមកនៅក្នុងលោកផែនដីនេះពុទ្ធព្រះអង្គសម្ដែងថាមនុស្សយើងតើកើតមកវាជួបនៅបញ្ហាជួបនៅទុក្ខហ្នឹងវាអត់មានបុគ្គលណាមួយគេចផុតទេអញ្ចឹងបញ្ហាដែលយើងជួបហ្នឹងគឺថាវាមានគ្រប់គ្នាมันមានបុគ្គលណាមួយអាចគេចផុតទេគាត់ថាមានតិចមានច្រើនអញ្ចឹងទៅអ្នកខ្លះក៏ជួបរឿងល្អទៅអ្នកខ្លះក៏ជួបរឿងអាក្រក់ទៅដូចយើងបានរស់នៅជាមួយនឹងអ្នកដែលជាទីស្រឡាញ់ពេញចិត្តឬកាងងាររបស់យើងត្រូវបាត់បង់អញ្ចឹងប៉ុណ្ណេះអញ្ចឹងយើងកើតទុកថារហូតដល់ដោះស្រាយបញ្ហាមិនចេញចង់ធ្វើអត្តឃាតនឹងបានប្រយោជន៍អីបើយើងក្រាន់តែថាជួបនៅបញ្ហាហើយយើងមាននៅសេចក្តីទុកលំបាកតតឯងអញ្ចឹងទៅហើយអ្នកដតីគេមានទុកអីជាមួយចឹងអីណាអញ្ចឹងយើងត្រូវគិតថាបញ្ហាដែលជួបនឹងវាកើតទុកតែខ្លួនយើងហើយយើងគិតតែដោះស្រាយបញ្ហាមិនចេញអានឹងវាជាប្រភពនាំមកយើងនឹងកាន់តែក្តៅក្រហាយទៅតែអ្វីដែលសំខាន់យើងត្រូវរៀនដោះស្រាយកុំឲ្យជួបបញ្ហាជួបនឹងការបាត់បង់ការងារហើយយើងចេះតែយំចេះសោកស្ដាយនៅក្នុងបន្ទប់សងំអីចឹងទៅมันល្អទេបងត្រូវរកនៅអ្នកណាដែលជាប្រឹក្សាល្អល្អឲ្យគេជួយផ្ដល់យោបល់ឲ្យយើងឲ្យបានច្រើនហើយអ្នកណាគេដែលមានវោហារស័ព្ទក្នុងការបញ្យល់ឲ្យយើងបានធូរស្រាលអំពីអារម្មណ៍នៃការតានតឹងហ្នឹងយើងទៅរកកុំឲ្យនៅស្មុគស្មាញក្នុងបន្ទប់តែឯងនៅសងំតែឯងហើយគិតថាខ្ញុំកើតទុកជាងគេនៅក្នុងលោកនេះគ្មាននរណាគេដូចខ្ញុំទេណាអាហ្នឹងមិនល្អទេអញ្ចឹងបងប្អូនត្រូវគិតដោះស្រាយបញ្ហាថាបញ្ហាដែលកើតឡើងមកហើយយើងត្រូវគិតថាវាជារឿងមួយដែលត្រូវដោះស្រាយឃើញណាដោះស្រាយយ៉ាងម៉េចអ្វីដែលវាបាត់បង់ទៅហើយការងារក្តីអ្នកដែលជាទីស្រឡាញ់តែគេរាប់អានពីយើងមុនក្តីគេសុំបែកក្តីតើយើងសួរថាការទុកនឹងបានមកវិញអត់ការងារទាំងអស់ហ្នឹងហើយអ្នកដែលគេសុំបែកហ្នឹងគេមកវិញអត់បើអត់ទេឃើញណាអញ្ចឹងយើងរៀនលើកលែងរៀនដោះលែងអ្នកដតីឲ្យគេទៅចុះហើយរៀនដោះស្រាយនៅបញ្ហាខ្លួនឯងថាបើអញបន្តនៅសេចក្តីគិតរឿងអតីតកាលរឿងពីមុនជាមួយអ្នកនឹងទៀតនឹងដល់នៅសេចក្តីទុកហើយការងាររបស់អញហ្នឹងក៏លែងទៅមុខអញ្ចឹងវាគ្មានបានប្រយោជន៍អីទេអញ្ចឹងយើងគួរចាប់ផ្ដើមផ្សារជាថ្មីប្រៀបបីដូចជារុក្ខជាតិដែលវាប្រឹងលូតវាប្រឹងលាស់ដោយសារតែត្រូវសំណើមទឹកសន្សើមយ៉ាងណាគឺថាដុះស្រស់មកខៀវផ្សារជាថ្មីហ្នឹង
យើងក៏អញ្ចឹងដែរជីវិតយើងត្រូវចាប់ផ្ដើមហើយយើងត្រូវគិតថាព្រះអាទិត្យឃើញទេរះមកយ៉ាងណាគឺថានៅមានពន្លឺអញ្ចឹងជីវិតយើងរស់នៅត្រូវមានក្តីសង្ឃឹមតទៅទៀតមិនមែនត្រឹមបាត់បង់ការងារបាត់បង់អ្នកជាទីស្រឡាញ់ប៉ុណ្ណឹងហើយយើងអស់សង្ឃឹមលែងធ្វើអីដូចតែបងប្អូនថាអស់ដៃអស់ជើងហ្នឹងហើយគ្មានកម្លាំងចិត្តអីដើម្បីនឹងធ្វើបន្តទៅទៀតអាហ្នឹងវាមិនមែនជាការល្អទេយើងបន្តនៅក្តីសង្ឃឹមក្តីសម័យរបស់យើងយើងបើត្រូវបង្កើតនៅអ្វីដែលជាថ្មីថ្មីសម្រាប់ភ្លឺស្វាងនៅក្នុងជីវិតយើងតទៅមុខទៀតតែឃើញទេអ្វីដែលវាកើតឡើងហើយវាកើតឡើងហើយអ្វីដែលវាត្រូវបាត់បង់ហើយវាបាត់បង់ទៅចុះណាយើងដោះស្រាយបញ្ហាពីម្ទីងដងទីម្ដងហើយស្ដាប់ធម៌ស្ដាប់អីអប់រំចិត្តឲ្យបានច្រើនយ៉ាងទៅប៉ុណ្ណឹងដើម្បីរកដំណោះស្រាយនៃការកម្ចាត់បង់នៅភាពទុក្ខលំបាកតាមផ្លូវចិត្តរបស់យើងអញ្ចឹងយើងក៏ធូរសប្បាយអំពីការកើតទុក្ខមកវិញបាននៅការជំនួសវិញបានសុខបានចម្រើនព្រោះតែយើងបានផ្ដើមសារជាថ្មីនៅអ្វីដែលថ្មីថ្មីសម្រាប់ជីវិតយើងតទៅទៀតអាហ្នឹងពោអញ្ចឹងសមាភិសូមលើកយកមកប៉ុណ្ណឹងបានជាកម្លាំងចិត្តទេពោរឿងបញ្ហាហ្នឹងយើងអាចស្ដាប់អីបន្ថែមតទៅទៀតទៅរឿងធ្វើយ៉ាងម៉េចដើម្បីយើងធូរស្រាលនៅក្នុងជីវិតពោសូមអនុមោទនា